អូខេស្រីអ្នកខ្ញុំសុខកុំកាន់ខមមិនចូលឆ្លើយតបទៅគ្នាយើងគាត់ខមមិនសួរចង់បាន10ទេ5ដុំអលសាអញ្ចឹងណាទៅប្រើដបងក្លិនបែបណាដល់សាកសមគាត់ធ្វើការពេញមួយថ្ងៃអូខេអញ្ចឹងសម្រាប់ការធ្វើការគឺវាថាមានច្រើនប្រភេទអ្នកខ្លះអอฟហ្វិសទៅអ្នកខ្លះអាសាជាងគ្រាជួបភ្ញៀវអ្នកខ្លះគាត់អាកថាអីជាងគាត់ចុះទៅកន្លែងធ្វើសំណង់អីច្រើនទៅមើលការឋានអីអញ្ចឹងណាអញ្ចឹងកតាគឺវាមានច្រើនអញ្ចឹងអាប្រហែលយើងនិយាយជាកដាលចុះណានិយាយជាកដាលចុះចាប់ទុកថាយើងធ្វើការនៅក្នុងខ្លះយើងចេញក្រៅខ្លះអញ្ចឹងទៅអញ្ចឹងសម្រាប់អ្នកប្រភេទដំបូងគឺជាទូទៅខ្ញុំរេកមែនឲ្យប្រភេទប្រភេទលក្ខណៈថាស្រស់ស្រាយស្អាតបាតព្រោះវាព្រោះយកដែរប្រើអញ្ចឹងពេលខ្លះយើងប្រើលក្ខណៈផ្អែមឬក៏ដិតអីហ្នឹងគឺវាធ្វើឲ្យមានអារម្មណ៍មួយថាយល់អត់យើងអត់តន់ស្វមអ្នកខ្លះដែរប្រើទៅអត់នេះអត់ស្វមទៅអត់ទេតាមស្រួលពុលស្រួលហ្នឹងអីទៀតនេះស្រស់ស្រាយវាល្អណាស្រស់ស្រាយវាល្អព្រោះគ្រឿងផ្សំវាភាគច្រើនគឺវាអត់ខ្លាំងអត់អីចឹងណាហើយណាមួយយើងទៅធ្វើការអញ្ចឹងមិនស្រស់ស្រាយគឺវាចង់និយាយថាវាអត់ប៉ះពាល់គេជំនួយខ្លួនហើយយើងប្រើតែដបងក៏វាងាយស្រួលនឹងទទួលយកតំបន់យើងស្មយើងអាប់ក្រេតទៅយើងប្រើ MCC យើងប្រើ DPA បន្តថែមពីហ្នឹងព្រោះធម្មតាទាំងអស់វាមិនមែននេះវាប្រកាសជារឿងដិតរឿងភីដបងហើយយល់អត់វាមិនអាចយល់អត់វាអត់ DPA មិនគេទាំងអស់ដើម្បីក៏អូបឯងគាត់ណាកម្រិតវាធៀបមួយប៉ែស៊ីស៊ីអីហ្នឹងវានេះជាងយ៉ាងណាវាអត់សូវខ្លាំងដូចពួកនោះអញ្ចឹងស្រស់ស្រាយស្អាតបានហ្នឹងវាក៏វាមានច្រើនណាវាមានថោកវាមានប្រមមវាមានថ្លៃវាមានកប់ពពកវាមានស្អីស្អីច្រើនទៀតណាចាំខ្ញុំមែនខមមិនហ្នឹងគឺប្រភេទស្រស់ស្រាយប៉ុន្តែយើងអត់ចង់បានថានេះពេកបើគេថាឆាប់ហាក្លិនពេកអញ្ចឹងបើឲ្យរេកមែនគឺរេកមែននេះសារពពួកក្លឹបដេណូវីតនេះទៅប៉ុន្តែអត់ recommend EDT ទេព្រោះ the toilet វារៀង synthetic ណាអញ្ចឹងវារៀងខែនឈួលប៉ុន្តែវាល្អត្រង់ណាវាដោយសារភាពឈួលមកវាជាប់បានយូរប៉ុន្តែអ្នកប្រើដំបងគឺ recommend perfume មិនទៅព្រោះក្លិនវារៀងមូលរៀងនេះជាងអញ្ចឹងណាហើយណាមួយពួកក្លឹបភាពជាប់វាគឺល្អអញ្ចឹងយើងអត់ចាំបាញ់និយាយទេហើយពួកនេះគឺក្លិនវាស្រៀងទាំងអស់ថ្លៃណាអ្នកនេះប្រកាសប្រកាសជាដឹងហើយនេះស្រៀងទៅនឹង Creed Aventus 4500ឡានណាអញ្ចឹងតម្លៃវាជាមួយនឹងគុណភាពវាគឺយើងមកទទួលយកបានគ្រាន់តែក្លិនយើងបាញ់ទៅយល់តែអត់វាមានអីយើងយល់គ្រាន់តែហិតទៅយើងអត់អាចវិភាគថានេះបានទេតើអ្នកគេនេះប្រើដឹងច្រើនគេប្រើច្រើនអញ្ចឹងគេនេះរឿងតែអត់មិនគេនេះប៉ុន្តែបើយើងធម្មតាប្រើគឺមានអីហើយដបទេវាតម្លៃក៏វាសមរម្យដែរត្រូវតែដាក់លើ screen ហ្នឹងតង8ក៏ដូចជា15អានេះ free 10 ណា Okay, just check it out. Try it out.